ទស្សនិកជនជាទីគោរពនៅទូទាំងសហរដ្ឋអាមេរិកមានអ្នកជំងឺ COVID-19 ចំនួន2អ្នកបានបាត់បង់ជីវិតខណៈរកឃើញឆ្លងជាង 4,900 ករណីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នានាថ្ងៃច័ន្ទទី21ខែវិច្ឆិកាឆ្នាំ2022នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្ស 4,996 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន2នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅថ្ងៃច័ន្ទទី21ខែវិច្ឆិកាឆ្នាំ2022ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់109,201ករណីដែលនៅក្នុងនោះអ្នកស្លាប់សរុបមានចំនួន1,102,668នាក់និងជាសះស្បើយឡើងវិញគឺមានចំនួនជាង97,700នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់